បាទខ្ញុំបាទសានបាទខ្ញុំបាទសានមុនធឿនសូមលំអរកាយគោរពអ្នកអង្គញាអេដាមអស់លោកលោកស្រីអ្នកកញ្ញាពិសេសគឺបងប្អូនដែលនិយមប្រើប្រាស់នៅបណ្ដាញទំនាក់ទំនងសង្គម Facebook ទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនិងជាទីនឹករលឹកខណៈពេលនេះខ្ញុំបាទសានមុនធឿនក្នុងនាមជាអេដាមបណ្ឌិតបាទ ABC ចង្វាក្សែតសំលេងស្នេហាជាតិកំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីបាទទីបរិវេណផ្សារឯករាជ្យ2បាទស្ថិតនៅខណ្ឌពោធិ៍សែនជ័យបាទយើងឃើញថាបន្ទាប់ពីការផ្សាយម្សិលមិញនេះយើងឃើញថាមានលោកអភិបាលខណ្ឌបាទបានចុះមកផងដែរគឺបងហែមណារិទ្ធហើយយើងឃើញមានលោកចៅសង្កាត់ហើយយើងឃើញមានមន្ត្រីក្រមអាវាតរបស់អភិបាលខណ្ឌមានជ័យក្រមការដឹកនាំរបស់បងហែមណារិទ្ធបាទកំពុងតែមានការសម្របសម្រួលបាទជាមួយនឹងខៅកែផ្សារឯករាជ្យ2បាទគណៈពេលនេះខ្ញុំបាទសូមជម្រាបប្រាប់ផងដែរថាអាជីវករប្រមាណជា176តូបបានផ្ទុះធ្វើការតវ៉ាជាមួយនឹងខៅកែផ្សារម្ចាស់ផ្សារឯករាជ្យ2បាទដោយសារតែតកែផ្សារអាជីវករបានលើកឡើងថាកាលពីគាត់មានន័យថាខ្ញុំបាទសូមនិយាយសារបានកន្លែងនេះបន្តិចមានន័យថាអាជីវករដែលរស់នៅទីនេះគឺខុសពីអាជីវករលក់ដូរតាមបណ្ដាផ្សារនានាទូទាំងប្រទេសជាណាចក្រកម្ពុជាមានន័យថាអាជីវករដែលគាត់លក់ដូរនៅទីនេះគាត់ទិញតូបដាច់តែម្ដងតូបតម្លៃកាលពី5ឆ្នាំមុន7ឆ្នាំមុនហ្នឹងមានតែតម្លៃចាប់ពី5000ដុល្លារមាន10000ដុល្លារមាន30000ដុល្លារមាន50000ដុល្លារមាន20000ដុល្លារក៏មានដែរគាត់ទិញដាច់បង់លុយដាច់តែម្ដងបាទបងលុយដាច់ហើយមានផ្ទៃកម្មសិទ្ធិត្រឹមត្រូវมันមានការចុះកងត្រា50ឆ្នាំ20ឆ្នាំអីទេគឺទិញជាលក្ខណៈដាច់ជាកម្មសិទ្ធិទុកផ្ដាច់មុខតែម្ដងក៏ប៉ុន្តែកន្លងមកគឺតកែផ្សារមានការបើកបាទចាប់ពីម៉ោង5និង30នាទីព្រឹករហូតដល់វេលាម៉ោង8ព្រឹកហើយកន្លងមកគឺមានការបើកភ្លើងបើកទឹកមិនមែនថាក្នុងផ្សារគឺមានបើកភ្លើងបើកទឹកមានម៉ាស៊ីនភ្លើងបើកទឹកបើកអីផ្សេងផ្សេងហើយក៏ដូចជាមានកន្លែងចតម៉ូតូចតឡានមានសន្តិសុខយាមត្រឹមត្រូវធ្វើការរលូនក៏ប៉ុន្តែចាប់ពីខែ7មានន័យថាមុនការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនេះគឺតកែផ្សារមានការគៀបសង្កត់បាទទី1ដំឡើងគេហៅថាប្រាក់ឈ្នួលបន្ថែមក្នុងមួយខែតម្រូវឲ្យអាជីវករទាំង176តូបនោះគឺបង់25ដុល្លារបន្ថែមលើសេវាកម្មសំរាមបាទសន្តិសុខបាទនិងបញ្ហាផ្សេងផ្សេង25ដុល្លារបន្ថែមទៀតក៏ប៉ុន្តែកម្មករព្រមទទួលសំណើពីតកែផ្សារទាំងអស់ក៏ប៉ុន្តែបាទក៏ប៉ុន្តែតកែផ្សារគាត់ដាក់គំនិតមកលើអាជីវករលក់ដូរប្រមាណជា176តូបនេះដោយថ្ងៃបុណ្យដូចម្សិលមិញជាក់ស្ដែងនេះគឺថ្ងៃបុណ្យចម្រើនថ្ងៃបុណ្យគ្រងរាជរបស់ប្រកូនណាជីវិតអង្គម្ចាស់តំកល់រឿងព្រះបាទរដំសេះអាមនីគឺថាមានការបិទផ្សារមិនត្រឹមបិទទាំងផ្សារទេបិទទាំងភ្លើងបិទទាំងទឹកបិទទាំងបន្ទប់ទឹកកន្លែងបាត់ជើងតូចកន្លែងបាត់ជើងធំបាទការបិទនេះគឺចំនួន2ដងមកហើយតែធ្វើឲ្យអាជីវករគាត់ថាគាត់ទិញតូបនេះគាត់ថាទិញតូបនេះគឺលក់បានអាស្រ័យទៅលើកម្មករ
បាទកម្មកកម្មការនីគាត់បើកបေါ်មកសេដ្ឋកិច្ចជាច្រើនកម្មកតាផ្សារឯកនេះក៏ប៉ុន្តែបើពួកគាត់តែតកែផ្សារហ្នឹងបិទអញ្ចឹងទៅវាធ្វើឲ្យពួកគាត់ទីមួយពិបាកកន្លែងទីបាទបាត់ដៃកន្លែងបាត់ជើងហើយទី2បិទខ្លោងទ្វារបាទបិទឥឡូវនេះយើងឃើញថាបាទយើងឃើញថាកំពុងតែមានឡើយក៏ប៉ុន្តែខ្ញុំសូមចាប់ឲ្យបងប្អូនបានមើលសិនបាទបាទឥឡូវនេះយើងកំពុងតែមានការបង្កើតទីឥឡូវសូមជួយបងប្អូនតាតែសូមបងប្អូនជួយ share វីដេអូនេះឲ្យបានម្នាក់មួយតែមួយបាទយកនេះបាទសូមជួយបងប្អូនទៅទស្សនាផ្ទាល់ដែរក៏លោបងប្អូនយើងបងបងបងពុកពេញទាំងអស់គ្រប់គ្រួសារនិយាយទៀតឲ្យសន្តិវិធីបងណាសូមប៉ុណ្ណឹងខាងឯក្រៅយើងថាកុំហាមខាត់ហាមគ្រួសារបាទហើយបើគ្រួសារចាប់តាំងពីហ្នឹងបែកយ៉ាងទៅពីហ្នឹងនិយាយថាប៉ិននិយាយក្រៅយើងថាគ្រប់គ្រួសារសូមបងប្អូនឲ្យសន្តិវិធីយើងរង់ចាំតិចទៀតមេមិនដល់ហើយរង់ចាំតិចទៀតព្រោះចិត្តជាជាបើចាំខឹងបើចាំខឹងខាងខ្ញុំដែរបាទខាងហើយបរិទ្ធបងប្អូនជួយ share វីដេអូនេះឲ្យបានអ្នកមួយបាទសូមមេត្តា share សូមបងប្អូនទាំងអស់មេត្តាយល់ពីមុខខ្ញុំផងបាទកុំធ្វើអីផ្សេងផ្សេងមួយមួយដើម្បីអាជីវករយើងទាំងអស់រឿងតូចតែរឿងធំដើម្បីអាជីវករយើងទាំងអស់គ្នាបាទមកតិចមកជួយជិះជុំមកឲ្យបាទគេថាបញ្ចេញ share វីដេអូនេះឲ្យបានអ្នកមួយអ្នកមួយបងប្អូនណាអរគុណអញ្ចឹងចែកឲ្យបងប្អូនទៅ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 បងមិនឃើញមក
បាទមានអីយីសុំជឿតាមបងខ្ញុំនិយាយថាខ្សែនេះមុនមកខ្មែរខ្មែរនៅទីកន្លែងនេះតែតែតាំងពីកាយផ្សារគាត់កុំឡើង5ដុល្លារមកតែជីវកក៏មានការនិយាយមិនចង់និយាយថាជីវកមិនបាត់ឡើយតាមតាមបើថ្ងៃមកតាមដុល្លារអញ្ចឹងមកគាត់មានកំហិតអេគាត់ថាម៉ៃបាត់ផ្សារមកអីទៅច្បាយខាត់គាត់មកជួយដល់ស្រ័យពីរាយច្បាយខាត់ថាអាចអាចផ្សារហ្នឹងក៏ព្រមទៀងនៅតម្លៃដើមគឺតម្លៃ20ដុល្លារមិនគាត់គឺមានការបោះឆ្នោតរួមមកអាចជាកម្រោមកអាចជាថ្ងៃថ្ងៃថ្ងៃបោះឆ្នោតថ្ងៃថ្ងៃបោះឆ្នោតថ្ងៃថ្ងៃខ្ញុំមកផ្សារចាប់ដាក់ផ្សារថ្ងៃណាស់ស្រ័យឡើងណាស់ស្រ័យមកវិញចាបាទសុំជឿឡើងថ្លៃម៉ូតូស្គាមពលាក់4000ដុល្លារអើ4000រៀលបាទ4000រៀលហើយពេលតវ៉ាម្ដងឲ្យតតវ៉ាម្ដងដាក់ទណ្ឌកម្មមកកម្រិតតវ៉ាទី1ដាក់កម្រិតសំបីតតវ៉ាម្សាមិញគេធ្វើលំងខណ្ឌគេឲ្យជាងគេនៅវត្តធ្វើលំងខណ្ឌខាងខាងទៀតតែបីគេប្រគល់ថ្ងៃ1ហ្នឹងគេប្រគល់ផ្សារហ្នឹងមកឲ្យអាជីវករវិញថ្ងៃ1ថ្ងៃ1ថ្ងៃ11ហ្នឹងគេនឹងប្រគល់ផ្សារហ្នឹងឲ្យអាជីវករបាទគេបិទលឿនបិទអីទាំងអស់30បាទ30ឲ្យតតបានតែបីថ្ងៃទៀតទេគាត់មិនឲ្យតបានមិនឲ្យចង់ឲ្យតបានឲ្យតតបានដាក់មកចំណុចតបានដាក់មកចំណុចតបានដាក់មកចំណុចមិនដែលមានដំណោះស្រាយឲ្យអាជីវករសោះបងចង់អីហើយបងចង់បានចង់សំណពើចង់ឲ្យធ្វើដើមទៅដូចដើមវិញតម្លៃអញនិយាយគ្នាបានហ្នឹងចង់សំណពើឲ្យដូចដើមវិញហើយតម្លៃអញឡើងមិនដូចដែរបងពីមុនបងដូចដើមហ្នឹង25ដែរបងឲ្យតម្លៃដល់25ដុល្លារវិញហើយដូចដើមហ្នឹងឲ្យបើកផ្សារវិញធម្មតាកន្លែងញ៉ាំម៉ូតូឲ្យយកតម្លៃដូចដើមឲ្យបើកឲ្យដូចដើមវិញហើយឲ្យកន្លែងទប់ទឹកហ្នឹងបើកវិញលឿនដាច់ប្រឆេះម៉ាស៊ីនលឿនវិញបានហ្នឹងយ៉ាងមិនដែរបងបើកគ្នាពីមុនមកយ៉ាងបើកមកមុនមកយ៉ាងមិនដែរបើក5កន្លះដល់ម៉ោង8យប់បាទហើយបាក់ហ្នឹងគាត់បើកម៉ោង7ម៉ោង8បើកបាត់7បាត់បើកបាត់បាទហើយនៅថ្ងៃគាត់មានធ្វើការបាត់មកបាទតែឲ្យថ្ងៃគាត់បាត់ញ៉ាំគាត់បាត់បាទឲ្យតែតោបានឲ្យតែជិះតោតោបានដល់បាត់មកដល់បាត់មានតែមានតែមានការកណ្ដាលគុំឲ្យអាជីវករឲ្យមិនដល់អាជីវករឲ្យI'm not.
ំហំណាយសារនោះមានបញ្ហាទៅតាមពីមុនទៅតាមទៅតាមតមួយគាត់ហ្នឹងតែបង្កាត់ដែរបាទហើយនេះ500 500ដែរបាទហើយពីមុនលោកមកកន្លងមកឥឡូវក្នុងរយៈពេលប្រហែលខែហ្នឹងគឺថាគាត់រកផ្ញើម៉ូតូយកប្រហែលដែរហើយបន្ទប់ទាំងគាត់យកប្រហែលដែរបងសម្រាប់បងនឹងមានផែនការជាបន្តទៀតឬក៏មានដំណោះស្រាយណាជាបន្តទៀតដំណោះស្រាយអត់តាមបានទទួលបានបាទខ្ញុំទទួលបានតែប៉ុណ្្នឹងខ្ញុំគាត់ផ្ដល់ជូនបានតែប៉ុណ្្នឹងបាទបាទបងខ្ញុំចង់សួរបងថាបងជាតំណាងលោកអញ្ញាទីដៃជាតកែផ្សារតែម្ដងបាទសុំទោសបងឈ្មោះអ្វីដែរបងបាទខ្ញុំឈ្មោះសេងរដ្ឋាបាទហើយបងខ្ញុំសួរថាតើបងក្នុងនាមបងតំណាងតកែផ្សារតើយោងតាមមេត្រាប្រមាណបានបិទថ្ងៃបុណ្យបាទបានបិទផ្សារថ្ងៃបុណ្យដូចជាថ្ងៃចម្រើនព្រះជន្មម្សិលមិញបិទហើយឲ្យថ្ងៃសំខាន់ជាអាជីវករថាបិទដូចជាថ្ងៃម្សិលមិញថ្ងៃបុណ្យជាតិអីបិទអីចឹងតើយោងតាមច្បាប់ណាទេបាទ
បញ្ហាកន្លែងនេះខ្ញុំសុំទោសខ្ញុំអត់អាចឆ្លើយបានទេព្រោះនេះគឺជាអ្វីដែលខ្ញុំទទួលបានព្រោះខ្ញុំគ្រាន់តែជាអ្នកប្រតិបត្តិការងារទេអញ្ចឹងបាទខ្ញុំអ្នកប្រតិបត្តិការងារអញ្ចឹងអ្វីដែលគាត់មានចំណាត់ការដាក់ផែនការឲ្យខ្ញុំគឺខ្ញុំធ្វើបានតែត្រឹមប៉ុណ្ណឹងរាល់ដូចថាដូចបងសួរខ្ញុំមិញនេះគឺខ្ញុំសុំទោសខ្ញុំអត់អាចឆ្លើយបានទេកន្លែងហ្នឹងអញ្ចឹងណាព្រោះមុននឹងពេលមានបញ្ហាកន្លែងនេះកើតឡើងមុនពេលមានដល់ចំណុចត្រង់នេះគឺវាមានធៀបផ្សំរបស់វាពីចំណុចចាប់ដើមមកបាទព្រោះចំណុចចាប់ដើមពីមុនមកវារយៈពេលមិនតាន់តែខ្ញុំចាំបានព្រោះខ្ញុំចូលធ្វើការនៅនេះបំរើការងារនេះគឺទីតាំងអស់នេះមានរួចអស់ហើយបាទហើយតាន់តែខ្ញុំចាំបានមិនក្រោម5ឆ្នាំនេះមានតែ5ឆ្នាំលើដែលលោកអញ្ញាសុំឲ្យខាងអាជីវកម្មហ្នឹងបន្ថែមថ្លៃអនាម័យថ្លៃសេវាអីផ្សេងផ្សេងវាមានសេវាច្រើនដែលក្នុងហ្នឹងគឺឡើងតែ5ដុល្លារទេប៉ុន្តែពួកគាត់អត់ព្រមបាទអត់ព្រមរហូតដល់មានការតវ៉ាមានអីរហូតដល់មានការសម្រុបដួលពីបងអបាខាន់អីផ្សេងផ្សេងមុនពេលបោះឆ្នោតរហូតដល់មកដល់ក្រោយបោះឆ្នោតនេះគាត់បានមានធានការផ្សេងទៀតគឺគាត់ចុះមកតល់ដើម្បីជំរាបទៅអាជីវកម្មគឺថាថ្ងៃបុណ្យគឺបិទបាទបាទដោយសារខាងផ្សារទុកចំណាតបាទប៉ុន្តែបងដឹងថាមានខុសច្បាប់រដ្ឋធម្មនុញ្ញបានចែងហើយថាពីព្រោះថាបើសិនជាមន្ត្រីរាជការរដ្ឋាភិបាលយើងអាចឈប់បានក៏ប៉ុន្តែផ្សារជាលក្ខណៈឯកជនអាថ្ងៃបុណ្យថ្ងៃទានហ្នឹងឯងដែលអាជីវករអាចលក់ដាច់បានអញ្ចឹងបងគិតថាតកែផ្សារគិតថាលោកអង្គការធ្វើខុសទេមួយអាជីវករកន្លែងនេះមួយខ្ញុំអត់ហ៊ានឆ្លើយទេសុំទោសដែរខ្ញុំអានឹងគាត់ជំរាបបងព្រោះបងសួរមកមេត្រាមេត្រីហ្នឹងខ្ញុំអត់ហ៊ានឆ្លើយទេព្រោះកន្លែងនេះនៅកន្លែងនេះគឺផ្សារឯកជនបាទមិនមែនផ្សាររដ្ឋទេហើយនៅកន្លែងនៅក្នុងផ្សារឯកជនហ្នឹងក៏មានលក្ខខណ្ឌមានប័ណ្ណជាផ្ទៃក្នុងអីសម្រាប់អាជីវករដែរអញ្ចឹងខ្ញុំឃើញដូចជាផ្សារ Eon នេះក៏ផ្សារឯកជនដែរដូចជាផ្សារខ្លះក៏ផ្សារឯកជនដែរប៉ុន្តែនៅក្នុងប្រទេសកម្ពុជាគេអត់មានការបិទថ្ងៃបុណ្យនោះទេហើយរហូតដល់ហេតុនេះបានបងមានការបិទបន្ទប់ទឹកបិទអីហើយចាក់សោទ្វារអីចុះបើមិនជិះមានព្រះអគ្គីភ័យឆេះអញ្ចឹងតើលោកអង្គការតកែផ្សារទូកត្រូវទេបាទបញ្ហារឿងបិទបន្ទប់ទឹកនេះគឺខាងផ្សារអត់បានបិទទេមុនពេលខាងផ្សារផ្សារបានជូនដំណឹងហើយជូនដំណឹងទៅអាជីវករទាំងអស់ថាផ្សារទទួលខុសត្រូវទៀតអត់បានទេសុំឲ្យអាជីវករទាំងអស់រកតំណែងមកទទួលខុសត្រូវផ្នែកបន្ទប់ទឹកបាទមិនមែនបាត់ទេប៉ុន្តែខាងអាជីវករទាំងអស់គាត់ថាគាត់អត់អាចទទួលយកបានទេតែគាត់អត់មានអ្នកណាទៅប្រចាំការមានអីចឹងទេហើយដែលពាក់ព័ន្ធនឹងចំណុចដែលថាឲ្យអាជីវកររកតំណែងមកជួសមកទទួលខុសត្រូវបន្ទប់ទឹកហ្នឹងដោយសារវាពាក់ព័ន្ធនឹងការចំណាយបោះផ្សារហ្នឹងឯងបាទដោយសារផ្សារគឺថាផ្សាររត់ទៅរួចបានឲ្យអាជីវករមកទទួលខុសត្រូវបន្តហើយទទួលខុសត្រូវនេះផ្សារអត់មានបានយកឈ្នួលទីតាំងថ្លៃបន្ទប់ទឹកទេផ្សារគិតតែថ្លៃទៅលើថ្លៃទឹកហើយនឹងភ្លើងតែប៉ុណ្្នឹងទេប៉ុន្តែពួកគាត់អត់ព្រមទទួលអត់ព្រមទទួលអញ្ចឹងថាអត់មានតម្លាងអត់មានតម្លាងមកទទួលអញ្ចឹងផ្សារមានបិទបន្ទប់ទឹកបន្តសិនបាទប៉ុន្តែម្សិលមិញខ្ញុំសម្ភាសជាមួយបងស្រីដែលជាអាជីវករមួយគាត់ថាគាត់ចង់ទៅបន្ទប់ទឹកគាត់រត់គាត់ជាមនុស្សស្រីតែក្មេងស្រីកំមទៀតអាជីវករហ្នឹងគាត់ឈឺបាត់ជើងធំគាត់រត់អត់ចង់ទាន់ទេគាត់ថាមីសមកដាក់ខោហើយខ្ញុំឃើញគាត់លួចនឹងមានការបិទផ្សារទៀតខ្ញុំមកឡាយផ្ទាល់លោកមានមីមើលវីដេអូអ្នកកសែតទាំងអស់មានការឡាយផ្ទាល់ទេហេតុអីបានលោកភ័យតាណាគាត់ទៅនៅផ្សារហ្នឹងបិទក៏អត់បានបិទទាំងអស់ដែរបងបងមានបងអញ្ជើញទៅក្រោយផ្ទាល់ម្សិលមិញបងឃើញហើយនៅខាងក្រោយគឺមានច្រកអីចេញចូលទេបានទេនៅខាងក្រោយមានច្រកចេញចូលច្រកបន្លែបន្លែខ្ញុំឃើញមានច្រកហ្នឹងគឺសម្រាប់ចេញចូលខាងក្រោយហ្នឹងហើយអញ្ចឹងមិនមែនថាមិនមែនបិទចិត្តទេផ្សារហ្នឹងបាទដែលបងសួរខ្ញុំថាហេតុតែមិនបិទចិត្តមានអគីភ័យមានអីហើយបញ្ហានៅពេលមានអគីភ័យខ្ញុំគិតថាអត់មានបញ្ហាអីទៅចោតកើតទេព្រោះមូលហេតុ
ថ្ងៃដែលបិទហ្នឹងគឺផ្សារភ្លើងអីក៏អត់មានបានបញ្ចូលភ្លើងបញ្ចូលអីដើម្បីឲ្យមានចរន្តភ្លើងដែរសូម្បីតែយប់ឡើងផ្សារក៏បិទចរន្តភ្លើងដែរអត់មានភ្លើងអីត្រូវចូលបានទេប៉ុន្តែខ្ញុំសួរនេះក៏គេថាកត្តាចៃដន្យក៏លោកមានកត្តាចៃដន្យកើតឡើងឧទាហរណ៍តែកត្តាចៃដន្យកើតឡើងតើអ្នកណាទូខុសត្រូវចំពោះអាជីវកម្មយុវជីវិតអាជីវករយើងកន្លែងនេះខ្ញុំសុំទោសបងព្រោះសំណួរនេះក៏ខ្ញុំអត់អាចឆ្លើយបានដែរព្រោះមូលហេតុពេលខ្លះបងសួរមកខ្ញុំខ្ញុំអត់អាចនិយាយបានទេព្រោះបងមើលបងពិនិត្យមើលស្ថានភាពជាក់ស្ដែងផ្សារតើផ្សារនឹងត្រូវតកើតអគ្គិភ័យឬមួយក៏យ៉ាងម៉េចនៅក្នុងផ្សារតើផ្សារនឹងត្រូវតកើតអគ្គិភ័យឬមួយយ៉ាងម៉េចបាទឥឡូវខ្ញុំចង់សួរបងថាបងអាចឆ្លើយបានតើពេលណាបានបើកផ្សារឥឡូវប្រជាពលរដ្ឋគាត់អាជីវករព្រមទទួលយកហើយតើពេលណាបានធ្វើដូចដើមវិញកន្លែងហ្នឹងខ្ញុំរាល់បញ្ហាទាំងអស់ខ្ញុំបានឆ្លងយោបល់ទៅលោកអង្ញាអីរួចរាល់អស់ហើយអញ្ចឹងរាល់ការសម្រេចចិត្តតើតើលោកអង្ញាគាត់ប្រាប់មកខ្ញុំបានខ្ញុំមានវិធានការថាត្រូវឲ្យខាងផ្សារហ្នឹងរៀបចំដំណើរការយ៉ាងម៉េចឡើងវិញហើយចំពោះបញ្ហារឿងការបិទផ្សារពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យអត់មានបិទទេលើកលែងតែថ្ងៃបុណ្យមួយគត់ហើយលើកលែងតែថ្ងៃបុណ្យហ្នឹងគឺលោកអង្ញាគាត់អញ្ជើញមកផ្ទាល់ដើម្បីប្រាប់ទៅអាជីវករទាំងអស់ដោយសារអីដោយសារសំណូមពរអាជីវករទាំងអស់ថាម្នាក់ម្នាក់ចង់ជួបលោកអង្ញាដល់ពេលលោកអង្ញាអញ្ជើញចុះមកអត់មានអ្នកណាហ៊ានជួបទេហើយចេះតែផ្ដល់ព័ត៌មានថាអត់ដែរឃើញតកែផ្សារមកសួរសុខទុក្ខអត់ដែរឃើញអីមកអញ្ចឹងអ្វីដែលគាត់និយាយហ្នឹងគឺអត់ត្រឹមត្រូវដល់ពេលគាត់ប្រោលព័ត៌មានមិនពិតប្រកបនឹងហើយដែលធ្វើឲ្យរឹតតែមានបញ្ហាបាទប៉ុន្តែខ្ញុំឮអសម្ភារអាជីវករបានលើកឡើងថាផ្សារឯករាជ្យពេលនេះបាទខុសពីផ្សារដតីទូទាំងប្រទេសកម្ពុជាផ្សារផ្សេងមានការជួលមានកុងត្រាឆ្នាំអីចឹងទៅ5ឆ្នាំ10ឆ្នាំ100ឆ្នាំអីចឹងទៅតែផ្សារនេះខ្ញុំសភាពជាប្រាប់ថាគាត់បានលក់មេគោលក់ដីលក់អីហ្នឹងទិញមាន30000មាន5000មាន50000អីចឹងទៅមានផ្ទៃកម្មសិទ្ធិតើព័ត៌មានជាការពិតទេលោកតំណាងតែអុកញ៉ាតែផ្សារផ្សារនេះគឺមានការលក់អីហ្នឹងគឺជារឿងត្រឹមត្រូវប៉ុន្តែក៏ផ្ដល់លទ្ធភាពឲ្យអាជីវករគ្រប់គ្រាន់ក្នុងការបង់មកជូនខាងផ្សារដែរមិនមែនបានថាលក់ទីតាំងនេះមួយអាជីវករត្រូវតែបង់ផ្ដាច់មកអត់ទេអាជីវករមានលទ្ធភាពបង់ប៉ុណ្ណាគឺបង់តាមដំណាក់កាលប៉ុណ្្នឹងគឺផ្សារមានលទ្ធភាពគឺផ្សារផ្ដល់ខែថាជួយសម្រួលដល់អាជីវករសឹងគ្រប់បែបយ៉ាងប៉ុន្តែដល់ដំណាក់កាលចុងក្រោយនេះដំណាក់កាលចុងក្រោយគឺដំណាក់កាលដែលថារយៈពេល76ឆ្នាំខាងផ្សារសុំឡើងតែ5ដុល្លារគឺអាជីវករទាំងអស់គាត់តវ៉ាដែលតវ៉ាហ្នឹងហើយដែលធ្វើឲ្យមានបញ្ហាដល់ថ្ងៃនេះបាទលោកសូមបញ្ជាក់បានទេថាហេតុអ្វីបានជាលោកធ្វើការបិទផ្សារតូបមិនឲ្យលក់នៅក្នុងខែបន់កន្លែងនេះបងបើបងបានមកស្ដាប់មិញនេះគឺបងបានដឹងហើយខ្ញុំទទួលបញ្ជាមកគឺអញ្ចឹងបញ្ជាសម្រាប់ផ្សារហ្នឹងលក់មិនឲ្យលក់ខែបន់តែម្ដងបាទខ្ញុំទទួលដំណាក់ការមកអញ្ចឹងហើយបើបងសួរខ្ញុំក៏ខ្ញុំឆ្លាតបានដែរបងចេះតាមធម្មតាដែលខ្ញុំសភាអាជីវករថ្ងៃបុណ្យហ្នឹងគឺជាសំបីតមុខវៀងហ្នឹងក៏មានការលក់បង្ទាកូនលក់សុបាយដែរហើយផ្សារដែលថ្ងៃបុណ្យហ្នឹងគឺអាជីវករជាចិត្តដើរលេងដើរអីចឹងទៅអ្នកដើរផ្សារគឺថ្ងៃបុណ្យថ្ងៃឈប់សម្រាកហ្នឹងហើយហើយបើបិទថ្ងៃហេងរបស់គាត់ទៅយកថ្ងៃសួយវិញតើគិតយ៉ាងម៉េចទេមើលទៅបើទៅជាអាជីវករតើហេហើយបើថ្ងៃបុណ្យបិទឲ្យគាត់ស៊ីមិនបានមូលហេតុដូចខ្ញុំជំរាបបងអញ្ចឹងវាចេញពីចំណុចផ្ដើមចុចចំណុចចាប់ផ្ដើមតែតិចមួយទេដែលពួកគាត់អត់យល់សួរថាហេតុអីបានមានចំណាត់ការដល់ថ្ងៃនេះចំណាត់ការថ្ងៃនេះមិនមែនមានចំណាត់ការត្រឹមតែ
ធំធំធំតផ្សារធំអីរហូតដល់ខណ្ឌឥឡូវរហូតដល់ដល់ក្រុងទៀតមូលហេតុអីគឺដោយសារពួកគាត់អត់យល់ហើយគ្រប់ខ្ញុំអត់ហ៊ានថាពួកគាត់ខុសដែរអានេះជាសិទ្ធិរបស់គាត់អត់យល់នឹងអត់អត់យល់របៀបមិនទេអត់យល់របៀបមិនទេអាជីវកម្មមូលហេតុអីដូចខ្ញុំជំរាបបងអញ្ចឹងថារយៈពេលពី5ឆ្នាំជិត6ឆ្នាំហើយសុំឡើងដល់5ដុល្លាររឿងអីក៏ឡើងមិនបានគាត់គិតថាចំណាយគាត់គិតថាតម្លៃដែលខាងផ្សារសុំឡើង5ដុល្លារឲ្យជួយការចំណាយហ្នឹងគាត់ខាតខ្ពស់តែប៉ុន្តែលោកយើងបានធ្វើបទសម្ភាសន៍ទៅដល់អាជីវកររហូតដល់ទៅ176តោនហើយគាត់ថាបញ្ជាក់បាទបងប្អូនជាទីមេត្រីបាទឥឡូវនេះយើងឃើញថាបាទយើងឃើញថាមានលោកអភិបាលខណ្ឌឥឡូវបាទសូមអញ្ជើញបងប្អូនបាទសូមអញ្ជើញបងប្អូនមកបាទយើងឃើញថាថ្ងៃនេះបាទបាទយើងឃើញថាថ្ងៃនេះមានវត្តមានរបស់លោកអភិបាលខណ្ឌពោធិ៍សែនជ័យបាទគឺលោកហែមណារិទ្ធបាទក៏ដូចជាលោកអភិបាលខណ្ឌរងមន្ត្រីខោមក្រមអាវ៉ាត់ចៅសង្កាត់អ្នកសារព័ត៌មានពោះនឹងជន់ទៀបត្រួសទួសបាទបាទហើយបងប្អូនខ្ញុំបាទបានសួរសំណួរដែលចំគោលដៅហើយអញ្ចឹងខ្ញុំផ្សាយនេះទី1ខ្ញុំនិយាយតែការពិតអ្វីមិនមែនជាការពិតខ្ញុំមិននិយាយបាទព័ត៌មានឡាយផ្ទាល់ល្បីពេញពិភពលោកបាទល្បីដល់ការ៉េងជើងល្បីដល់ការ៉េងត្បូងទៀតបាទសូមអញ្ជើញបងប្អូនទាំងអស់គ្នាតាមដានស្ដាប់ប្រសាសន៍ឡើយក្នុងការអាឡៃចេះទី1យើងខិតខំយើងខិតខំតែបងប្អូនឆ្នាំបាត់ខ្លួនណាហើយទីហើយសញ្ញាបាត់ខ្លួនណាហើយដល់ទូស្រីលោកអត់អាចអនុញ្ញាតមានការបាត់ខ្លួនក្នុងការគ្រប់គ្រងលោកទេទីគួរតែបាត់ខ្លួនតែការធំហើយហើយរឹកសារឯងទេអរគុណបងប្អូនបានសាររបស់សាររបស់អាឡៃសាសាមិនសុំឡើងថ្លៃបាទយើងឃើញថាតំណាងរបស់អៃដាមឃុងស្រីក៏អញ្ជើញមកដែរឃើញមានតំណាងផ្សារហើយនឹងវត្តមានរបស់លោកអភិបាលខណ្ឌក៏អញ្ជើញមកដែរបាទគឺលោកហែមណាមានបញ្ហាណាមួយបើជុំចែកព្រាមទេទៅឲ្យពេទ្យគេត្រូវយកទៅបន្ទប់ស្កេនទៅមើលទៅអីពិនិត្យព្យាបាលណាអរគុណសូមមួយសិនរក្សាស្ថានភាពដើមបើកំណាការធម្មតាសិនរឿងតម្លៃថ្លៃធូរសេវាឡើងចុះអីវិញយើងដកគ្នាវិភាសាគ្នាវិញបាទណាអរគុណចូលទៅទៅរៀបការធ្វើម៉េចកំណាការឲ្យដើមអរគុណចាចុងឆ្នាំយើងមានតាមទីច្រើនក្នុងពេជ្របាទទីទៀតអំទូបាទអំទូអំទូបងឯងរៀបសិនអំទូហត់ទៅក្នុងអារ៉ា2គឺត្រូវប្រកបនៅពិធីនៅការប្រពោតនៅវិមានឈ្នះឈ្នះដើម្បីរំលឹកអំពីការកសាងនៅសន្តិភាពពេញលេញនៅកម្ពុជាហត់ទៅទៅចូលចូលតាមម៉ាក់មកចូលតាមចាស់ទៀតដល់បងប្អូនណាដែលមានខ្សែតម្លៃចិត្តដែលចូលតាមចាំខ្ញុំសូមថាហត់ចូលតាមចិនយើងពិនិត្យរកផុតចូលតាមចិនសូមឲ្យវិសាថែហើយដល់ពេលហ្នឹងសាលារដ្ឋាភិបាលនិងខណ្ឌនិងធ្វើការជាមួយតំណាងជាតិកជាមួយនឹងតំណាងខាងអ្នកវិទ្យុផ្សារនេះពិភាក្សាគ្នាដើម្បីរកដំណោះស្រាយជួយយកបានមកគ្នាតែក៏បញ្ហាខ្ញុំចង់និយាយចាស់ក
មានបញ្ហាណាមួយមានទូកទីឈ្នះតាមួយចាញ់មួយឯងវាទៅរកកន្លែងណាដែលទទួលបានអស់គ្នាអ្នកអស់គ្នាឥឡូវបើអ្នកបើអ្នកជួបជុំតាមខាងរងហើយគេសុខទៅធ្វើទៀតអត់គេមិនសុខចិត្តតែបើតម្លៃជីវកងថ្លៃពេកហត់រួចក៏យើងសុខចិត្តដែរបងចាចាំទៅរកចំណុចកណ្ដាលមួយហើយចំណុចកណ្ដាលនេះថ្ងៃនេះនៅជុំអញ្ចឹងវាមិនអាចចែកនឹងគ្នាបានទេយើងត្រូវតែរក្សាខាងពីដើមបានកំណត់ការផុសផាហើយយើងក៏គ្នាទៅប្រជុំអស់គ្នាណាហើយគណៈនេះតំណាងឲ្យបងប្អូនជួយតអស់គ្នាអស់គ្នាទាំងអស់គ្នាទាំងអស់គ្នាអស់គ្នាចាំសូមតែប្រាប់អ្នកមកបានហើយបាទបាទខ្ញុំសូមទាំងអស់គ្នាបងខ្ញុំសូមទាំងអស់គ្នាសូមចាស់យើងឡើងយើងក្នុងនាមរដ្ឋាភិបាលរាជធានីពួកយើងខ្ញុំវាមានជីងតែខ្លះបាទជីងតែខ្លួនគេគឺបងប្អូនជាប្រដ័យយើងត្រូវខាងជាប្រដ័យតែជីងទី2ក៏យើងមិនអាចនឹងបខំអ្នកវិនិយោគឲ្យរត់ចោលរហូតដែរអញ្ចឹងវាត្រូវទៅអូមកដល់ហើយយើងប៉ះទៅយើងផងចាយរំលងធំហើយតែបងប្អូនអ្នកវិទ្យុគេថាយើងច្បាច់តគេដែរបាទយើងច្បាច់តអ្នកវិទ្យុអ្នកណាគេវិទ្យុទៀតបាទបងបាទចឹងពួកខ្ញុំមានគ្នាគេពួកបងបាទប៉ុន្តែក៏យើងមិនអោយអាចយកព័ត៌មានវិទ្យុទៅដែរបាទចឹងសូមតំណាង5នាក់ដើម្បីបញ្ជាក់អត់មានទេបងសូមទាំងអស់គ្នាទេអូបន្លាយបាទចែកមុនឥឡូវយើងបងបងទេវាស្រាប់អូបន្លាយបាទឥឡូវយើងនិយាយចេះវិញពេលពេលផ្សាបាទពេលបងប្អូន TikTok រាជធានីយកវាបានពាក់ព័ន្ធមានទៅរឿងនេះអត់ដឹងរឿងសោះបាទតើតើពេលមានបញ្ហាហើយតើរាជធានីទៅមុខដោះស្រាយបាទបងបាទហើយនេះមកទៅមុខដោះស្រាយយើងមានទងរំដងរេងហើយព្រោះក្នុងនាមជាអ្នកតំណាងនៃក្នុងនាមជាអ្នកបម្រើសេវាសន្តិសុខជូនបងប្អូនតើបងប្អូនមានបញ្ហាយើងទៅដោះស្រាយហ៎បងប្អូនស្រីទេសាប្រកបចាក់គ្នាពេញផ្សារឬក៏ឈ្មោះកាយគ្នាតាមតាមទៅបង្កើតជាបញ្ហាអសន្តិសុខសម្រាប់ក្រុមក្នុងគុំអានោះជាបញ្ហាដែលយើងត្រូវទូទៅដែរអញ្ចឹងឥឡូវសូមថាទី1រឿងនេះធ្វើតែបងមកដល់រដ្ឋបាលនេះទេតែថាពួកគេក៏បានជាណែនាំខ្ញុំដោះស្រាយអញ្ចឹងក្នុងពេលដោះស្រាយខ្ញុំសូមពេលសិក្សាដែរព្រោះខ្ញុំមានច្បាប់ទៅសិក្សាខាងនេះដែរបេតិកភណ្ឌទាំងនោះដែរហើយទោះបីប៉ែតក៏ប៉ែតប្រើទៅសម្រាប់ឈាមនឹងអីដែរមិនអាចឲ្យមកព្រៀបដោះស្រាយទៅព្រៀបទេចឹងអ្វីដែលស្នើសុំគឺគណៈកម្មការផ្សារហើយបើកគណៈកម្មការទាំងអស់សិនណាពីនេះទៅរហូតដល់ខែ1ដល់នេះហើយដំណោះស្រាយគឺយើងត្រូវតែដោះស្រាយមិនចាំដល់ខែ1ទេគឺពីនេះទៅគឺត្រូវនឹងកោះប្រជុំដើម្បីយើងចែកគ្នាបាទណាបងណាបាទហើយតែគ្នាអ្នកមកខំរកកាមានតំណែងហ្នឹងហើយតោះព្រមគ្នាមិនមានទេយើងត្រូវបញ្ជួបជុំគ្នាទៀតហើយបាទបាទតែគាត់ថាសូមឲ្យមានសម្លេងរួមសូមឲ្យតាំងចិត្តថារកដំណោះស្រាយរួមគ្នាបាទបើមិនរកដំណោះស្រាយរួមគ្នាទេក៏ត្រូវដែរបាទបាទបាទហើយឥឡូវយើងនិយាយពីគាត់ថាខាងក្រុមហ៊ុនក៏ត្រូវចំណាយលើថ្លៃសេវាសិទ្ធិត្រីបាទហើយសិទ្ធិត្រីរានថ្លៃដែរសត្រីបងប្អូនថ្លៃទៅសត្រីក៏លោកដែរបាទបាទបញ្ហាចំណាយរឿងទឹកភ្លើងនេះអរិញ្ញាជាតិជួយទៀតប៉ុន្តែខ្ញុំនិយាយហ្នឹងមិនអាចនឹងរកដំណោះស្រាយថាពោបានព្រៀមទេបាទពេលមកពិសារគ្នាហើយយើងនឹងប្រជុំគ្នាតែដំណោះស្រាយប្រសតគឺសូមឲ្យរដ្ឋាភិបាលដើម
បើកដំណើរការផ្សារធម្មតារហូតដល់មានកញ្ចប់សម្រាប់ជាសាយើងខ្ញុំជាអ្នកផ្ដល់សេវាយើងខ្ញុំក៏ជាអាជ្ញាកណ្ដាលដើម្បីឲ្យខាងផ្សារនិងការបងប្អូនអាជីវករចែកគ្នាដែរចែកគ្នារកចំណុចរួមឈ្នះបានគ្នាមិនអាចមួយរត់មួយនៅអត់មានប្រកាសបើមួយនៅនៅឲ្យរស់យើងនៅរកទទួលទៀតនៅឲ្យរស់គ្នាដែរតបណាឥឡូវខ្ញុំបានតាក់ទងទៅពេលខ្ញុំមកតាមផ្លូវនេះលោកញ៉ាប្រំទីហ្នឹងខ្ញុំមកស្គាល់គាត់ទេគាត់មុខមិនទេតែខ្ញុំបានជំរាបឲ្យថាឯដាំពួកស្រីនឹងណែនាំមកឲ្យគុកចុះអញ្ចឹងគឺសូមឲ្យបើកដំណើរការទាំងផ្ទុកទឹកឯទាំងផ្សារនេះធម្មតាសិនបាទឡើងតាមតោរហើយបងណាឲ្យដំណើរការបើកអស់រាសនទៅដើម្បីអ្នករាសននេះមកទាំងអស់ជាប្រមៃសិនហើយយើងបកលាប្រជុំគ្នាដើម្បីរកដំណោះស្រាយដូចគ្នាណាអរណាគាត់ទៅតាមវានេះហើយមកតែឡើយទៅនេះខ្ញុំសុំទៅណាព្រោះឆ្លាតក្រុមយើងរកណាយើងសុំប៉ុណ្ណឹងព្រោះពេលនិយាយណាណាហេទុកទឹកក្នុងខោចបែកស្ទះទៅបាត់ទៅអត់អីអត់អីរដ្ឋបាលនេះសុំពើ2ទី1សុំពាក្យគេទី2ខាងផ្សារបើកទាំងរឿងព្រឹងរឿងទឹកគុណញ៉ាំតោឲ្យដំណើរការរំដោះទៅណាព្រួយក្រុមហ៊ុនសង្កត់ដែរព្រួយក្រុមហ៊ុនខាងខាងអរគុណមកខាងមួយមិនដូចខាងទេចឹងខាងប្រហែលថ្ងៃបានខាងទៀតមកយកស្វាលោកដែរណាសូមឲ្យស្វាខាងទៀតតាមសិនរួមដើម្បីក្រុមហ៊ុនមកជួយជាមួយស្វាត្រូវហើយចែកដល់ដល់ស្វាក្រុមហ៊ុនគ្រប់ជំនួយអ្នកណាមកគ្រប់គ្រងជំនួយវិញអាជីវកម្មគ្រប់គ្រងខ្លួនឯងវិញឬមិនហើយយកតាមមើលសិនអូនេះទីតាំងនេះគឺខាងទីតាមដែរហើយហ្នឹងហើយបញ្ចុះចောင်းនិយាយតាវាតរយើងកំណត់គ្រប់បញ្ញាហើយតាមយើងរកដំណោះស្រាយឥឡូវឆ្លាប់ពេលហ្នឹងដល់ផុតឆ្នាំហ្នឹងយើងរក្សាធម្មតាសិនណាហើយទី2ដែលឡាយក្រុមសុំវិញសុំឲ្យប្រជុំគ្នាមានស្មារតីជាខ្មែរក្បួយដោះស្រាយបញ្ហាក្នុងនាមជាខ្មែរទីឯងហើយដោះស្រាយដោយសន្តិភាពសុំហាមដាច់រឿងបាត់ផ្លូវតែបាត់ផ្លូវអានោះគឺជារឿងអ្នកបន្តអសន្តិសុខសង្គមជាមួយនឹងពួកខ្ញុំជាប្រឹងអនុវត្តច្បាប់ពួកខ្ញុំអត់មានជំរឿនទេមិនយ៉ាងឥឡូវយកចាក់ស្ដាយទៅមនុស្សម្នាក់អស់ស៊ីមួយម្នាក់ទៀតម្នាក់ទៀតកេងចំណេញហើយកេងចំណេញអាចពេកអាចទទួលរងសម្បត្តិឯងតទៅពេលទទួលគេជាប់បងមើលចោរកម្មហើយពួកហើយអាជ្ញាធរទៅមិនត្រូវថាអនុវត្តច្បាប់ឬនេះដូចគ្នាខំផ្សារយើងអត់កាត់ជាផ្សារទេតែបងប្អូនបាត់ផ្លូវចូលទៅក្នុងចក្រណីបង្កសន្តិសុខសម្រាប់ធ្លាប់ក្នុងសង្គមវាធ្វើឲ្យពួកខ្ញុំពិបាកវិញយើងជន់រងគ្រោះយើងធ្វើល្មើសច្បាប់វាទៅជន់ល្មើសវិញអាហ្នឹងក៏វាប្រការដែរអញ្ចឹងយើងខ្ញុំស្នើសុំអោផ្សាររក្សាថាពីដើមបើកតោងបើកអីទាំងអស់ធម្មតារហូតយើងប្រជុំគ្នាដល់ស្វាយផុតឆ្នាំសិនណាឥឡូវយើងប្រជុំគ្នាស្អែកខ្ញុំវាដល់កាត់បាទៅប្រជុំនៅទេវរាំងហើយអញ្ចឹងសូម
អាចមុនអំទុំតិចឬឲ្យអំទុំតិចយើងជុំគ្នាណាខាងសាបានអត់កុំឲ្យតែហេឃើញមុខអាមួយនឹងមកថ្ងៃហ្នឹងតែឃើញស្អែកបាត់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 ទេពីមុខឯដល់មកបានចប់ទៅទៅប្រជុំនៅមហាសន្និបាតកម្មបាក្រុងប្រើប្រាស់ភាសាបារាំងបើយើងទៅកាត់ក៏មិនទៅបានដល់ការដែរព្រោះថាជាកិច្ចប្រជុំថ្នាក់អន្តរជាតិដែលក្នុងនាមជារាជធានីផ្ទះមួយយើងត្រូវមានមុខមានមាត់ក្នុងការឆ្លើយចិត្តប្រៃរបស់គេអញ្ចឹងយើងត្រូវតែសហការវត្តមានរបស់យើងអញ្ចឹងសូមពេលដោះស្រាយកុំគាត់ណាឆេមឆាយណាវិញលឺអេរ៉ាបាលោកខមកគាត់ថាបងឯងចុះធ្វើបន្ទាន់ឬបងប្អូនយើងហ្អបិទផ្លូវបាត់ហើយអត់បានទេចាសូមមិនហើយហើយនិយាយដល់ទៀតខ្ញុំជាមួយផ្សារជាផលប្រយោជន៍ជាមួយគ្នាទេអត់ស្គាល់គ្នាទេតាមការប្រសិទ្ធិពីផ្សារនេះក៏ខ្ញុំស្គាល់មុខគាត់ផងប៉ុន្តែយើងសូមផ្សាររសារទាំងសិនហើយចឹងហើយយើងចាប់ផ្ដើមពីអ្វីហ្នឹងណាហើយផ្សារគ្នាបាត់ទេចុះបនណាក់ឡាឈប់បាត់បាត់សាមញ្ញសុំមកបាទអរគុណអរគុណអីចាតែទៅមកខែទីខែទៅសុំបើកសិនទៅវាមិនបនអីណាស់ណាមកណាមិនដល់មិនទេទេខ្ញុំជួយធ្វើងារឯងអាខ្ញុំដឹកតិចទៅពេលគាត់ខែមើលអ្វីទៅពេលគាត់អ្វីអត់ទៅដល់ហើយ